អរគុណបងនៅក្នុងឯកសិទ្ធដែលមានឱកាសក្នុងការដែលចែកចាយប្រមទូផងប្រងហើយនៅក្នុងថ្ងៃនេះយើងរៀនជាមួយគ្នាអំពីដំណើរដែលឆ្ពោះទៅកាន់ជោគជ័យកន្លែងនេះនៅក្នុងភាសាអង់គ្លេសហៅថា toward the cross កន្លែងនេះហើយការដែលសំខាន់កន្លែងនេះយើងឃើញថាការស្ដាប់បង្គាប់នៅក្នុងព្រះបន្ទូលផងប្រងសំខាន់មែនទែនការស្ដាប់បង្គាប់នេះដែលនាំឲ្យយើងដើរឆ្ពោះទៅកាន់ជោគជ័យរបស់ផងប្រងព្រះយេស៊ូវគ្រីស្ទយើងឃើញថាព្រះអង្គបានយាងមកផែនដីនេះគោលដៅរបស់ផងព្រះអង្គគឺដំណើរព្រះអង្គយាងមកផែនដីនេះគឺមកដើម្បីធ្វើដំណើរឆ្ពោះទៅកាន់ជោគជ័យរបស់ផងព្រះអង្គហើយនៅលើជោគជ័យកន្លែងនេះយើងឃើញថាព្រះយេស៊ូវគ្រីស្ទបានសគត់ជំនួសអំពើបាបយើងហើយនៅលើជោគជ័យយើងឃើញថាព្រះអង្គបានមានបន្ទូលប្រាប់ថា it is finished កន្លែងនេះមានន័យថាព្រះទ្រង់បញ្ចប់កិច្ចការរបស់ផងព្រះអង្គនៅលើជោគជ័យកន្លែងនោះនៅលើជោគជ័យកន្លែងនេះយើងឃើញថាព្រះបានស្ដាប់បង្គាប់ដល់ប្រវោបិតាដូច្នេះដំណើរព្រះអង្គបេសកកម្មរបស់ផងព្រះអង្គនៅក្នុងព្រះជន្មទ្រង់33វស្សាព្រះអង្គបានបំពេញបេសកកម្មរបស់ផងព្រះអង្គរយៈពេល3ឆ្នាំគឺដំណើររបស់ផងព្រះអង្គឆ្ពោះទៅកាន់ជោគជ័យដូច្នេះយើងឃើញថាព្រះអង្គបានចុះចូលស្ដាប់បង្គាប់ដល់ប្រវោបិតាដូច្នេះបងប្អូនហើយយើងទាំងអស់គ្នាដំណើររបស់យើងនឹងឆ្ពោះទៅកាន់ជោគជ័យរបស់ផងព្រះអង្គហើយនៅក្នុងកន្លែងជោគជ័យរបស់ផងព្រះអង្គហើយនេះព្រះបានចប់សពគ្រប់ព្រះបានទៅរៀបចំកន្លែងសម្រាប់ដល់យើងរាល់គ្នានៅក្នុងកាពីយូហានចំពុក14ដែលបានប្រាប់យ៉ាងដូច្នោះដូច្នេះដើម្បីឲ្យយើងបានទៅកាន់កន្លែងដំណាក់របស់ផងព្រះអង្គយើងត្រូវតែទៅដល់ជោគជ័យជាមុនសិនហើយនេះសូមយើងសម្រុំចិត្តដើម្បីអធិដ្ឋានជិះចំពោះព្រះអង្គព្រះម្ចាស់ជាព្រះទូលបង្គំដែលគង់នៅស្ថានសួគ៌ដ៏ខ្ពង់ផុតព្រះអង្គហើយសូមជួយដល់យើងខ្ញុំនៅក្នុងពេលដែលយើងខ្ញុំស្ដាប់ព្រះបន្ទូលផងព្រះអង្គសូមឲ្យព្រះអង្គឲ្យចិត្តគំនិតដល់យើងខ្ញុំដើម្បីឲ្យព្រះបន្ទូលផងព្រះអង្គជាដាវកាត់ខាងផ្នែកព្រលឹងវិញ្ញាណយើងខ្ញុំដើម្បីឲ្យព្រះបន្ទូលផងព្រះអង្គបានធ្វើជាម្ចាស់ដឹកនាំនៅក្នុងចិត្តរបស់យើងខ្ញុំប្រយោជន៍ឲ្យយើងខ្ញុំបានធ្វើដំណើរឆ្ពោះទៅកាន់ជោគជ័យព្រះអង្គព្រះអង្គឲ្យសូមគង់ជាមួយនឹងទូលបង្គំហើយក៏បណ្ដេញចេញនៅគ្រប់ទាំងសេចក្តីភ័យខ្លាចឬក៏វិញ្ញាណនៃសេចក្តីណាកុំឲ្យមកនៅក្នុងការដែលជំទុំបង្គំបានអធិប្បាយនៅក្នុងព្រះអង្គឡើយហើយសូមក្រលាស់នៅគ្រប់ទាំងបបោមាត់ទូលបង្គំនៅក្នុងថ្ងៃនេះដែលនៅក្នុងអំណាចជាស្ដារផងព្រះអង្គព្រះនាមព្រះយេស៊ូវគ្រីស្ទដើម្បីធ្វើដំណើរឆ្ពោះទៅកាន់ជោគជ័យរបស់ផងព្រះអង្គខ្ញុំចង់និយាយរឿងមួយហើយរឿងនេះនឹងលីដយើងចូលទៅក្នុង sermon ដែលខ្ញុំអធិប្បាយកន្លែងនេះហើយមានអ្នកបរិសុទ្ធម្នាក់គាត់មានផ្ទះគាត់ហើយនៅខាងក្រោយផ្ទះគាត់យើងឃើញថាមានផ្ទាំងថ្មមួយយ៉ាងធំហើយផ្ទាំងថ្មនោះយើងឃើញថាជាផ្ទាំងថ្មដែលមិនទាន់មានរូបរាងនៅឡើយផ្ទាំងថ្មមួយដែលធំនៅខាងក្រោយបែកយ៉ាតនៅក្នុងផ្ទះរបស់គាត់ក៏ចាប់ផ្ដើមចំណាយពេលដើម្បីធ្វើផ្ទាំងថ្មនោះគាត់ចាប់ផ្ដើមយកញញួរគាត់ចាប់ផ្ដើមយកពន្លាកដើម្បីទៅដាប់ផ្ទាំងថ្មនោះហើយគាត់ចំណាយពេលជារៀងរាល់ថ្ងៃដើម្បីដាប់ក្នុងផ្ទាំងថ្មនោះរហូតដល់គាត់បានសម្រេចកិច្ចការមួយយ៉ាងធំដោយសារការដែលគាត់ចំណាយពេលវេលាធ្វើផ្ទាំងថ្មនោះបានคล้ายទៅជារូបមួយដ៏អស្ចារ្យមែនទែនគឺជារូបដំរីមួយយ៉ាងល្អប្រណិតកន្លែងនេះហើយមានម្នាក់ដែលគេបានទៅដល់ផ្ទះគាត់គាត់ថារូបដំរីនេះគឺល្អអស្ចារ្យមែនទែនតែអ្នកបានធ្វើបានចំណាយវាយ៉ាងម៉េចគាត់បានប្រាប់ថាការដែលបានធ្វើយ៉ាងល្អយ៉ាងនេះគាត់ត្រូវការប្រើពេលវេលាច្រើនមែនទែនពីព្រោះពីមុនមកយើងឃើញថារូបដំរីនេះមិនមែនអត់មានទាន់មានចេញជារូបរាងអីនៅឡើយទេប៉ុន្តែដោយសារការដែលគាត់ចំណាយពេលវេលាគាត់បានដាប់គាត់បានឈូសវាហើយគាត់បានដោះវាកន្លែងនេះហើយក៏វាคล้ายទៅជារូបដំរីមួយយ៉ាងល្អប្រណិតកន្លែងនេះដូច្នេះការដែលស្ដាប់បង្គាប់ព្រះអង្គដំណើរដើម្បីបានស្ដាប់បង្គាប់ព្រះអង្គកន្លែងនេះកាលណាយើងស្ដាប់បង្គាប់ព្រះអង្គយើងធ្វើដំណើរឆ្ពោះទៅកាន់ជោគជ័យរបស់ផងព្រះអង្គនៅក្នុងគម្ពីរលោកុបាទកន្លែងនេះមានបុព្វជនរបស់យើងនៅក្នុងបុព្វទង្វើដែលលោកបានធ្វើកន្លែងខ្លះដែលបានខុសឆ្គងដែលបានមិនបានស្ដាប់បង្គាប់ព្រះអង្គនៅក្នុងគម្ពីរលោកុបាទចំពុក9ខ1ហើយលោកុបាទចំពុក11ខ1ខ4ព្រះមានបន្ទូលបន្ទាប់ពីចំនួនទឹកលិចមកព្រះបានមានបន្ទូលទៅកាន់ណូអេថាអញនឹងប្រទានពរដល់ពូជឯងកន្លែងនេះឲ្យឯងនឹងកើតពូជពាសពេញនៅលើផែនដីកន្លែងនេះដូច្នេះចូលឯងទៅបង្កើតពូជហើយឲ្យនៅពាសពេញនៅលើផែនដី
នៅលោកកបាត់ចំពុក11ខ1ដល់ខ4គេមិនបានស្ដាប់បង្គាប់ព្រះអង្គទេគេបែរទៅជារួមគ្នានៅក្នុងកន្លែងមួយកន្លែងនេះដែលគេឃើញកន្លែងនេះខ្ញុំនឹងអានជូនបងប្អូននៅក្នុងគម្ពីរលោកកបាត់ចំពុក11ខ1ដល់ខ4បានប្រាប់ថាក្រោយគ្រាពីទឹកជន់មកនោះពួកកូនណូអេបានចំពុក11ខ1ដល់ខ4រីឯផែនដីទាំងមូលនោះមានភាសាមានសម្ដីតែមួយហើយកំពុងដែលគេដើរដំណើរនៅស្រុកខាងកើតនោះក៏ប្រទះឃើញវាលមួយនៅស្រុកស៊ីណឺហើយគេនាំគ្នាតាំងទីលំនៅនៅទីនោះគេនិយាយគ្នាទៅវិញទៅមកថាចូលយើងធ្វើដីឥដ្ឋដុតឲ្យឆ្អិនទៅនោះគេមានឥដ្ឋទុកជាថ្មនិងជ័រដីទុកជាបាយអរួចនិយាយគ្នាថាចូលយើងសង់ទីក្រុងមួយសម្រាប់យើងនឹងពណ៌មួយដែលខ្ពស់ដល់ផ្ទៃមេឃដើម្បីយើងបានគេឈ្មោះក្រែងលោយើងរាល់គ្នាត្រូវចាត់ខ្ចាយទៅគ្រប់នៅលើផែនដីព្រះបង្គាប់ឲ្យគេទៅពីសពេញផែនដីប៉ុន្តែគេបានទៅជារួមគ្នានៅក្នុងកន្លែងស៊ីណឺកន្លែងមួយហើយគេគិតថាការដែលយើងសង់ប៉មកន្លែងនេះយើងទុកចិត្តនៅលើកម្លាំងរបស់យើងទុកចិត្តនៅលើដៃរបស់យើងទុកចិត្តនៅលើដុំថ្មរបស់យើងទុកចិត្តនៅលើដីឥដ្ឋរបស់យើងថាយើងអាចនឹងទៅជួបព្រះកន្លែងនេះការមួយយើងឃើញថាពួកអាយកោរបស់យើងគេមិនបានស្ដាប់បង្គាប់ព្រះអង្គការដែលមិនបានស្ដាប់បង្គាប់ព្រះអង្គព្រះបានបំភាន់ភាសារបស់គេមិនអាចសង់ប៉មនោះបានសម្រេចជោគជ័យទេកន្លែងនេះនេះយើងឃើញថាផ្នែកទី1នៅក្នុងព្រះគម្ពីរលោកុបាតដែលប្រាប់យើងអំពីការដែលមិនបានស្ដាប់បង្គាប់ព្រះអង្គហើយខ្ញុំចង់លើកអំពីបុព្វជនមួយដែលយើងឃើញថាគាត់ដែលជាត្រកូលអភិជនកន្លែងនេះដែលគាត់មានឈ្មោះថាអាប់រ៉ាមកន្លែងនេះដែលព្រះទ្រង់បានហៅគាត់ចេញអំពីស្រុកកំណើតរបស់គាត់កន្លែងនេះអរគុណព្រះអង្គហើយយើងឃើញថាការដែលស្ដាប់បង្គាប់ព្រះអង្គកន្លែងនេះសំខាន់មែនទែនការដែលស្ដាប់បង្គាប់ធ្វើឲ្យយើងទៅដល់ដែនដីស្រុកសន្យាដែលព្រះទ្រង់បានសន្យាកន្លែងនេះលោកអាប់រ៉ាហាមកន្លែងនេះព្រះបានហៅលោកអាប់រ៉ាមដើម្បីចេញអំពីស្រុកពីញាតិសន្តានពីផ្ទះឪពុករបស់ខ្លួនទៅនៅស្រុកដែលព្រះទ្រង់បានបង្ហាញកន្លែងនេះហើយលោកអាប់រ៉ាហាមកន្លែងនេះដែលព្រះទ្រង់ដូរឈ្មោះលើកក្រោយទៅជាអាប់រ៉ាហាមលោកមិនដែលស្គាល់ថាតើស្រុកដែលដែនដីស្រុកសន្យាជាយ៉ាងណាលោកមិនដែលស្គាល់តតែសោះកន្លែងនេះប៉ុន្តែលោកគ្រាន់តែមានសេចក្តីជំនឿមួយប៉ុណ្ណឹងប៉ុន្តែលោកព្រមស្ដាប់បង្គាប់ចេញពីញាតិសន្តានរបស់ខ្លួនប៉ុន្តែដំណើរអាប់រ៉ាហាមកន្លែងនេះមុនពេលដែលគាត់ទៅជារូបមួយដែលដូចជាគេដែលដាប់ដូចជារូបដំរីមួយយ៉ាងល្អព្រះត្រូវការខាត់ដោះកន្លែងនេះមុនពេលដែលអាប់រ៉ាហាមដែលព្រះទ្រង់ហៅថាជាឪពុកនៃសេចក្តីជំនឿទី1ព្រះបានហៅគាត់ឲ្យចេញអំពីញាតិសន្តានពីបងប្អូនរបស់ខ្លួនប៉ុន្តែអាប់រ៉ាហាមមិនបានស្ដាប់បង្គាប់ព្រះអង្គដោយសារលោកបានយកញាតិសន្តានឪពុកទៅជាមួយហើយលុតទៅជាមួយកន្លែងនេះហើយអាប់រ៉ាហាមកន្លែងនេះកាលដែលគាត់បានយកឪពុកទៅជាមួយឪពុកម្ដាយទៅបងប្អូនទៅជាមួយលុតទៅជាមួយព្រះបានហៅអាប់រ៉ាហាមចេញមកតែម្នាក់ឯងទេប៉ុន្តែអាប់រ៉ាហាមបានសណ្ដោងយកញាតិសន្តានរបស់ខ្លួនមកជាមួយកន្លែងនេះដូច្នេះដំណើររបស់គាត់ដែលដើរអំពីចេញពីស្រុករបស់ខ្លួនទៅស្រុកដែនដីស្រុកសន្យាកន្លែងនេះត្រូវការពន្យាពេលជាច្រើនដោយសារព្រះត្រូវការខាត់ត្រូវការដាប់អាប់រ៉ាហាមដើម្បីឲ្យคล้ายទៅជាបរិសុទ្ធនៃសេចក្តីជំនឿคล้ายទៅជាអ្នកដែលស្ដាប់បង្គាប់ព្រះអង្គកន្លែងនេះហើយការមួយដែលដំណើរការដែលយើងមិនបានស្ដាប់បង្គាប់ព្រះអង្គអាប់រ៉ាហាមគាត់បានយកញាតិសន្តានទៅជាមួយលុតទៅជាមួយហើយអាប់រ៉ាហាមធ្វើខុសចំពោះព្រះអង្គម្ដងទៀតនៅពេលដែលអាប់រ៉ាហាមគាត់បានចេញទៅហើយដល់ពេលគាត់ទៅដល់ជិតដល់ស្រុកអេស៊ីបជិតដល់ស្រុកកាណានកន្លែងនេះនៅស្រុកកាណានមានអំណត់ជាខ្លាំងព្រះគម្ពីរបានប្រាប់យ៉ាងដូចនេះនៅក្នុងខ10អាប់រ៉ាហាមបានឆ្លៀតឱកាសពេលដែលស្រុកមានអំណត់ដែលគាត់គិតថាគាត់មិនអាចរស់នៅស្រុកកាណានបានគាត់ចូលទៅក្នុងស្រុកអេស៊ីបកន្លែងនេះការមួយទៀតដែលអាប់រ៉ាហាមមិនបានស្ដាប់បង្គាប់ព្រះអង្គអាប់រ៉ាហាមមិនបានទូលសួរដល់ព្រះអង្គសោះថាហេតុតែទូលបង្គំនៅក្នុងស្រុកកាណានដែលអំណត់យ៉ាងដូចនេះទូលបង្គំត្រូវទៅនៅស្រុកអេស៊ីបកន្លែងនេះគាត់មិនបានទូលសួរព្រះអង្គទេហើយបើសិនជាតាមប្រវត្តិសាស្ត្រនៅក្នុងកន្លែងនេះស្រុកកាណានគឺជាស្រុកមួយដែលសម្បូរទៅដោយជលងភ្នំកន្លែងនេះស្រុកកាណានគឺជាស្រុកមួយដែលត្រូវការព្រះផ្ដល់ទឹកភ្លៀងកន្លែងនេះដូច្នេះស្រុកកាណានរស់ដោយសារព្រះពរព្រះអង្គហើយស្រុកកាណានរស់ដោយសារបើសិនជាព្រះអត់បានដាក់ទឹកភ្លៀងឲ្យស្រុកកាណានទេស្រុកកាណានមិនអាចរស់នៅបានបង្កើតជាផលផ្លែបានទេកន្លែងនេះប៉ុន្តែអាប់រ៉ាហាមឃើញអំពីស្រុកអេស៊ីបដែលសម្បូរទៅដោយសម្បូរដោយទឹកសម្បូរទៅដោយមានរបស់គ្រប់គ្រាន់កន្លែងនេះហើយអាប់រ៉ាហាមបានចូលទៅក្នុងស្រុកអេស៊ីបកន្លែងនេះហើយនៅស្រុកអេស៊ីបអត់មានកន្លែងដែលថ្វាយបង្គំព្រះអង្គទេដូច្នេះដំណាក់កាលមួយទៀតអាប់រ៉ាហាមមិនបានស្ដាប់បង្គាប់ព្រះអង្គ
ហើយចូលដល់ដំណាក់កាលមួយទៀតអាប់រ៉ាហាំយកលោកលុតទៅជាមួយកន្លែងនេះហើយមានការកើតឡើងពេលដែលលុតហើយនឹងក្មួយរបស់គាត់ហើយនឹងគាត់មានវងជាមកាន់តែច្រើនឡើងអ្នកបាវបំរើក៏ឆ្លោះគ្នាកាន់តែច្រើនឡើងកន្លែងនេះហើយអ្នកបំរើលុតវាយជាមួយអ្នកបំរើអាប់រ៉ាហាំកន្លែងនេះហើយកាលណាអ្នកបំរើវាយគ្នាចុះចវាយយ៉ាងម៉េចអ្នកបំរើមិនទៅប្រាប់ចវាយមែនទេអូលុតអើយឥឡូវអាប់រ៉ាហាំមារបស់លោកណាឥឡូវយើងឃើញថាគេវាយគេធ្វើអានេះកូនជាយើងចេះដល់ពេលទៅបងប្អូនហើយធម្មតាទេកាលណាគេចាក់ទាំងពីរមកហើយដូច្នេះត្រូវការនិយាយគ្នាដើម្បីដោះស្រាយកន្លែងនេះដូច្នេះការមួយដែលអាប់រ៉ាហាំបានដោះស្រាយឲ្យលោកលុតកន្លែងនេះអាប់រ៉ាហាំហើយនឹងលុតគាត់ឈរមើលទៅពេញនៅក្នុងកន្លែងដីដែលគាត់ឃើញកន្លែងនេះគាត់ថាលុតក្មួយបើសិនជាឯងឃើញកន្លែងណាដែលឯងពេញចិត្តបើសិនជាឯងងាកទៅខាងស្ដាំអញយកទៅខាងឆ្វេងបើឯងយកខាងឆ្វេងអញទៅខាងស្ដាំកន្លែងនេះការមួយកន្លែងនេះអាប់រ៉ាហាំបានឲ្យលោកលុតជ្រើសរើសកន្លែងនេះហើយលោកលុតពេលដែលគាត់សម្លឹងមើលកន្លែងនេះឃើញអំពីទិដ្ឋភាពទឹកដីរបស់ស្រុកចិត្តស្រុកសូដុំកូម៉ារ៉ាកន្លែងនេះគាត់ថាទឹកដីនោះល្អមែនទែនដែលជាទីដែលពេញភ្នែកពេញចិត្តរបស់គាត់ប៉ុន្តែគាត់មិនបានយកភ្នែកព្រះទៅមើលកន្លែងទេគាត់មិនបានយកដៃព្រះអង្គទៅឲ្យគាត់ជួយកន្លែងទេគាត់មិនបានយកគំនិតរបស់ផងព្រះអង្គដើម្បីសម្រេចគាត់ទេគាត់បានសម្រេចចិត្តថាអ្វីដែលគាត់ឃើញល្អកន្លែងនេះគាត់ត្រូវតែជ្រើសរើសយកផ្នែកខាងកើតដើម្បីគាត់មូលទៅខាងកើតកន្លែងនេះអាប់រ៉ាហាំគាត់ទុកឱកាសនេះពីព្រោះគាត់ទុកចិត្តសង្ឃឹមនៅចំពោះព្រះអង្គថាព្រះដែលទ្រង់ហៅគាត់កន្លែងនេះនឹងបានសម្រេចនៅគ្រប់ទាំងសេចក្តីដែលទ្រង់បានហៅដល់អាប់រ៉ាហាំកន្លែងនេះហើយការមួយដែលយើងឃើញកន្លែងនេះលោកលុតដែលគាត់ជ្រើសរើសផ្លូវរបស់គាត់កន្លែងនេះមុនដំបូងកន្លែងនេះខ្ញុំចង់ប្រាប់ចេះពេលដែលគាត់ទៅដល់គាត់ទៅសៀចិត្តក្រុងសូដុំកូម៉ារ៉ាគាត់មិនទាន់បានចូលត្រសាលទៅក្នុងទីក្រុងសូដុំកូម៉ារ៉ានៅឡើយទេប៉ុន្តែយើងឃើញថាបន្ទាប់ក្រោយមកទៀតព្រះគម្ពីរបានប្រាប់ថាលោកលុតយូរនឹងឆាប់គាត់នឹងមូចូលទៅក្នុងទីក្រុងសូដុំកូម៉ារ៉ាកន្លែងនេះទីក្រុងសូដុំកូម៉ារ៉ាដែលព្រះគម្ពីរបានប្រាប់ថាព្រះបានរំលាយចោលពីព្រោះអំពើបាបរបស់គេខ្លាំងណាស់កន្លែងនេះជីវិតយើងពេលដែលយើងមិនស្ដាប់បង្គាប់ព្រះអង្គយើងទៅចិត្តក្បែរនៅក្នុងរបស់នៅក្នុងលោកីនេះដូចជាលោកលុតអញ្ចឹងមុនដំបូងគាត់ចូលទៅចិត្តក្រុងសូដុំកូម៉ារ៉ាហើយក្រុងសូដុំកូម៉ារ៉ាកន្លែងនេះប្រៀបបីដូចជាដៃឆក់មួយយ៉ាងកន្លែងនេះពេលដែលចូលទៅចិត្តយើងឃើញថាវាស្រូបយកលោកលុតចូលមកអំពើបាបដូចគ្នាបងប្អូនហើយក្រែងលោយើងទៅសៀទៅចិត្តអំពើបាបនោះស្រូបយកមកដូចជាមេដែលឆក់យ៉ាងក្រាស់ឆក់ជាប់ហើយយើងមិនងាយចែងទេបងប្អូនហើយលើកលែងតែយើងហៅនឹងចំពោះព្រះអង្គហើយអ្នកខ្លះស្រូបចូលទៅហើយព្រះអង្គយកចេញមកហើយមើលទៅក្រោយទៅคล้ายទៅជាអីคล้ายទៅជាបង្គោលអំបិលកន្លែងនេះដូច្នេះអំពើបាបប្រៀបបីដូចជាដៃឆក់កន្លែងនេះកាលណាយើងទៅសៀចូលទៅចិត្តវានឹងឆក់ចូលចិត្តរបស់យើងកន្លែងនេះហើយយើងត្រឡប់មកវិញអាប់រ៉ាហាំកន្លែងនេះគាត់បានជ្រើសរើសចំណែកមួយរបស់គាត់ទុកចិត្តនៅចំពោះព្រះអង្គទោះបីដំណើរគាត់អាប់ដោនកន្លែងក៏ដោយប៉ុន្តែយើងឃើញថាព្រះបានសង់អាប់រ៉ាហាំកន្លែងនេះព្រះបានខាត់អាប់រ៉ាហាំកន្លែងនេះហើយអាប់រ៉ាហាំបានទទួលជោគជ័យនៅក្នុងសេចក្តីជំនឿដែលព្រះហៅអាប់រ៉ាហាំថាជាឪពុកនៃសេចក្តីជំនឿហើយព្រះបានដូរឈ្មោះអាប់រ៉ាមពីអាប់រ៉ាមមកអាប់រ៉ាហាំកន្លែងនេះហើយខ្ញុំ make the story short កន្លែងនេះមានន័យថាអាប់រ៉ាហាំជឿទុកចិត្តនៅចំពោះព្រះអង្គពេលដែលព្រះបានប្រាប់អាប់រ៉ាហាំថាឲ្យយកកូនទៅថ្វាយយ៉ាញ់បូជាកន្លែងនេះអាប់រ៉ាហាំថ្វាយកូនយ៉ាញ់បូជានៅចំពោះព្រះអង្គពីព្រោះអាប់រ៉ាហាំសេចក្តីជំនឿរបស់គាត់បានស្ដាប់បង្គាប់ទុកចិត្តសង្ឃឹមនៅចំពោះព្រះអង្គដូច្នេះអាប់រ៉ាហាំคล้ายទៅជារូបដំរីមួយដែលព្រះទ្រង់ដាប់ទ្រង់សូនគាត់កន្លែងនេះខាត់គាត់បានคล้ายទៅជាឪពុកនៃសេចក្តីជំនឿដូច្នេះបងប្អូនហើយការស្ដាប់បង្គាប់គឺនាំយើងទៅកាន់ឈើឆ្កាងមកផងព្រះអង្គហើយនៅលើឈើឆ្កាងកន្លែងនេះបងប្អូនហើយនឹងខ្ញុំយើងត្រូវការស្ដាប់បង្គាប់ព្រះអង្គជាមុនដើម្បីដើរឆ្ពោះទៅកាន់ឈើឆ្កាងមកផងព្រះអង្គហើយនៅលើឈើឆ្កាងកន្លែងនេះព្រះបង្រៀនយើង3យ៉ាងដែលយើងត្រូវតែបញ្ចប់នៅក្នុងកិច្ចការរបស់យើងដើម្បីទៅកាន់ឈើឆ្កាងកន្លែងនេះទី1នៅលើឈើឆ្កាងកន្លែងនេះពេលដែលព្រះគេឆ្កាងព្រះអង្គនៅលើឈើឆ្កាងនៅក្នុងគម្ពីរយូហានចំពុក19 25 27ព្រះបង្ហាត់បង្រៀនឲ្យចេះថែរក្សាគ្នាទៅវិញទៅមកសំខាន់មែនទេព្រះឲ្យថែរក្សាគ្នាទៅវិញទៅមក care for others កន្លែងនេះនៅក្នុងគម្ពីរយូហាន14 19 25 27
ពេលដែលព្រះយេស៊ូវទ្រង់ជាប់នៅលើឈើឆ្កាងយើងឃើញថាប្រណេតព្រះអង្គសម្លឹងទៅមនុស្សទាំងអស់នៅក្នុងក្រោមឈើឆ្កាងឡើយនេះហើយព្រះអង្គឃើញមេដាបផងព្រះអង្គឃើញមេដាបផងព្រះអង្គដែលមានទឹកចិត្តដែលស្រឡាញ់កូនរបស់ខ្លួនកន្លែងដែលធ្លាប់បីបាច់ចិញ្ចឹមកូនរបស់ខ្លួនពេលដែលកូនខ្លួនជាប់នៅលើឈើឆ្កាងយើងឃើញថាមេដាបផងព្រះអង្គបានចូលទៅប្រជ្រៀតនៅក្នុងទំនោរមនុស្សទាំងឡាយដើម្បីមើលបុត្ររបស់មេរីដែលគេបានឆ្កាងនៅលើឈើឆ្កាងឡើយនេះហើយព្រះយេស៊ូវពេលដែលព្រះអង្គសម្លឹងមើលទៅកាន់មេដាបផងព្រះអង្គស្គាល់ពិតប្រាកដអំពីទឹកចិត្តម្ដាយដែលស្រឡាញ់កូនយ៉ាងណាហើយក៏ព្រះអង្គស្គាល់អំពីជំរឿចិត្តដែលព្រះអង្គទ្រង់ស្រឡាញ់មេដាទ្រង់យ៉ាងនោះដែរដូច្នេះយើងឃើញថានៅក្នុងសម័យដើមកន្លែងនេះកាលណាកូនច្បងនោះទទួលខុសត្រូវថែរក្សាម្ដាយរហូតទៅដល់ចាស់ជរាស្លាប់ទៅកន្លែងនេះហើយភារកិច្ចរបស់ផងព្រះអង្គកន្លែងនេះមេរីកន្លែងនេះដែលគាត់ទុកចិត្តសង្ឃឹមថាព្រះយេស៊ូវនឹងថែរក្សាចិញ្ចឹមបីបាច់គាត់រហូតដល់ចាស់ជរាប៉ុន្តែឥឡូវនេះយើងឃើញថាព្រះយេស៊ូវបានបញ្ជាក់ប្រាប់កន្លែងនៅក្នុងគម្ពីរយ៉ូហានចំពុក19 25-27ហើយព្រះអង្គមានបន្ទូលទៅកាន់នាងម៉ារីថាម្ដាយហើយនៅក្នុងភាសាខ្មែរហៅថាម្ដាយហើយចូលអ្នកមើលកូនអ្នកគឺឲ្យសម្លឹងមើលទៅយ៉ូហានទៅវិញពីព្រោះព្រះអង្គចង់បញ្ជាក់ប្រាប់ថាឲ្យម៉ារីដឹងបានថាកន្លែងនេះពេលដែលព្រះអង្គជាប់ឆ្កាងកន្លែងនេះ relationship កន្លែង between ម្ដាយហើយនឹងកូនពីព្រោះព្រះអង្គមិនមែនជាកូនតទៅទៀតព្រះអង្គគឺជាព្រះកន្លែងនេះព្រះបញ្ជាក់ប្រាប់យ៉ាងដូច្នោះហើយការមួយដែលព្រះបានឲ្យកន្លែងនេះឲ្យយូហានដើម្បីទទួលបន្ទុកការថែរក្សាចំពោះម្ដាយគាត់កន្លែងនេះហើយដូច្នេះបានជានៅក្នុងគម្ពីរយូហានចំពុក19 25-27ព្រះយេស៊ូវបង្ហាត់បង្រៀនទុកសេចក្តីថែរក្សានោះចំពោះបងប្អូនហើយនឹងខ្ញុំគឺយើងត្រូវចេះថែរក្សាគ្នាស្រឡាញ់គ្នាអីដូចជាម្ដាយហើយនឹងកូនកន្លែងនេះកុំភ្លេចសេចក្តីថែរក្សានោះព្រះបានដាក់ឲ្យយើងដើម្បីឲ្យយើងបានបញ្ចប់ដើម្បីធ្វើដំណើរទៅកាន់ឈើឆ្កាងរបស់ផងព្រះអង្គក្រៃលោយើងមិនចេះថែរក្សាគ្នាចេះតែឆ្លោះគ្នាចេះតែស៊ីគ្នាដូច្នេះវាបាត់សេចក្តីថែរក្សាកន្លែងនេះបងប្អូនហើយពីព្រោះសម័យសប្តាហ៍ថ្ងៃអត់បានទេតារាបណាដែលយើងមិនស្គាល់ដល់ព្រះអង្គទេបងប្អូនដែលយើងមានគំនិតមួយមិនចេះចង់ថែរក្សាគ្នាទេដូច្នេះបានជាព្រះគម្ពីរបានបង្ហាត់បង្រៀនអំពីសេចក្តីស្រឡាញ់ទី1បងប្អូនត្រូវដើរឆ្ពោះទៅកាន់ឈើឆ្កាងរបស់ផងព្រះអង្គបងប្អូនត្រូវតែមើលពីព្រះយេស៊ូវគ្រីស្ទដែលទ្រង់ជាគំរូនៃយើងកន្លែងនេះដូច្នេះថែរក្សាគ្នាសំខាន់មែនទែនបងប្អូនហើយមែនទេក្រៃលោចាននៅក្នុងរាវយូរទៅវាចង់ប្រេះវាចង់បែកយ៉ាងម៉េចបងប្អូនត្រូវទប់អូខេបើគេអត់ទប់ទេយើងទប់ទៅកន្លែងនេះហើយបើសិនយើងអត់ទប់គេអត់ទប់យើងកើតឡើងបែកហើយកន្លែងនេះហើយដូច្នេះបើសិនជាបែកហើយយើងខុសនៅក្នុងព្រះបន្ទូលផងព្រះពីព្រោះព្រះមានបន្ទូលថាឲ្យយើងថែរក្សាគ្នាកន្លែងនេះចុះបើសិនយើងអត់ថែរក្សាគ្នាតើយ៉ាងម៉េចដូច្នេះដំណើររបស់យើងមិនអាចទៅដល់ឈើឆ្កាងរបស់ផងព្រះទេនេះជាផ្នែកថែរក្សាទី1នៅក្នុងផ្នែកទី2ដែលខ្ញុំលើកចំណុចទី3ផ្នែកទី2យើងឃើញថាព្រះមានបន្ទូលនៅក្នុងគម្ពីរលូកា23ខ39ខ43បានប្រាប់ថាចូលឲ្យជួយគ្នាទៅវិញទៅមកកន្លែងនេះសំខាន់មែនទេពីព្រោះអីព្រះបានយាងមកនៅក្នុងនៅឋានសួគ៌ចុះមកផែនដីនេះសូម្បីតែចោលកន្លែងនេះចោលយើងឃើញថាព្រះបានជួយដល់ចោលទាំងពីរដែរកន្លែងនេះប៉ុន្តែចោលមួយមានចិត្តអស្មិមានះកន្លែងនេះដែលជាចិត្តដែលរឹងទទឹងមិនដែលទទួលស្គាល់ដល់ព្រះអង្គជាចិត្តដែលអាត្មានិយមចោលនោះហើយទោះបីជាបើសិនជាព្រះអង្គជួយចោលនឹងឲ្យចុះមកឲ្យចោលនោះចុះឲ្យទៅលួចទៀតកន្លែងពីព្រោះវាចិត្តវាសាហាវដល់ប៉ុណ្ណឹងបាទហើយដូច្នេះយើងឃើញថាចោលនោះអត់ប្រែចិត្តទាល់ទេសោះកន្លែងនេះហើយប៉ុន្តែយើងឃើញថាចោលមួយនៅខាងឆ្វេងដៃបានប្រាប់ថាចូលនឹកចាំពីទូបង្គំពេលដែលទៅឋានសួគ៌កន្លែងនេះដូច្នេះយើងឃើញថាព្រះទ្រង់ជួយកន្លែងនេះទោះបីជាមនុស្សនៅក្នុងសន្តានបែបកណាក៏ដោយព្រះដាក់បន្ទុកទី2នៅក្នុងចិត្តរបស់យើងដូចជាអ្នកដែលជឿព្រះជួយថែរក្សាគ្នាទៅវិញទៅមកជួយគ្នាទៅវិញទៅមកនៅក្នុងដើម្បីយើងសម្រេចគោលដៅរបស់យើងពីដំណើរដែលយើងដើរទៅនេះឆ្ពោះទៅកាន់ឈើឆ្កាងរបស់ផងព្រះហើយផ្នែកទី3សំខាន់មែនទែនកន្លែងនេះព្រះបង្រៀនឲ្យយើងនៅលើឈើឆ្កាងនេះចេះអត់ទោសគ្នាទៅវិញទៅមក forgive others កន្លែងនេះសំខាន់មែនទែនព្រះអត់ទោសនៅក្នុងពីលូកា23ខ34ព្រះមានបន្ទូលថាព្រះអង្គអត់ទោសអ្នកដែលធ្វើដោយចេតនាដោយអចេតនាកន្លែងនេះដូច្នេះនៅលើឈើឆ្កាងកន្លែងនេះព្រះសម្លឹងមកមានមនុស្សខ្លះ
ធ្វើបាបព្រះអង្គដោយចេតនាអ្នកខ្លះទៀតធ្វើដោយអចេតនាប៉ុន្តែព្រះមានបន្ទូលថាបិទគេមិនដឹងពីអ្វីដែលគេធ្វើនៅចំពោះព្រះអង្គទេសូមមើលសំខាន់ឡើយនេះការដែលព្រះទ្រង់អត់ទោសទី1អ្នកដែលលក់ព្រះអង្គកន្លែងនេះអ្នកណាដែលលក់ព្រះអង្គសូម្បីតែព្រះក៏ហ៊ានយកទៅលក់ដែរកន្លែងនេះបាទហ៊ានយកព្រះទៅលក់តម្លៃប្រមាណកន្លែងនេះដើម្បីបានលុយកន្លែងនេះព្រះអត់ទោសដល់អ្នកនោះកន្លែងនេះសំខាន់មែនទេដូច្នេះសំខាន់បងប្អូននៅលើឈើឆ្កាងកន្លែងនេះសេចក្តីទី3គឺអត់ទោសកន្លែងនេះគេលក់ព្រះអង្គប៉ុន្តែព្រះអង្គអត់ទោសដល់គេហើយអ្នកដែលចោទប្រកាន់ព្រះអង្គមិនបានធ្វើការឲ្យខុសទាល់ទៅសោះប៉ុន្តែគេចោទប្រកាន់ព្រះអង្គថាព្រះអង្គធ្វើយ៉ាងដូច្នេះព្រះអង្គធ្វើយ៉ាងដូច្នោះដូច្នេះយើងឃើញថាព្រះអង្គអត់ទោសដល់គេដែរកន្លែងនេះហើយអ្នកដែលប្រកាសថាទ្រង់មានកំហុសយើងឃើញថាព្រះអង្គក៏អត់ទោសដល់គេដែរហើយអ្នកដែលគេថាខ្លួនគេជាត្រឹមត្រូវហើយគេចោទព្រះអង្គជាខុសយើងឃើញថាព្រះអង្គក៏អត់ទោសដល់គេដែរហើយអ្នកដែលវាយព្រះអង្គបងប្អូនមើលរឿង The Passion of Christ កន្លែងនេះឃើញថាគេវត្តព្រះអង្គម្នេះគេយកខ្សែបន្លាគេពាក់នៅក្នុងកន្លែងនោះដូចពាក់បន្លាស្អីទៀតគាត់វត្តមកឆ្វាប់មកទាញមកស្បែកមកទាំងនេះកន្លែងនេះហើយខ្ញុំគិតថាពេលដែលខ្ញុំអធិប្បាយកន្លែងនេះខ្ញុំចង់បងប្អូនមើលរឿងនេះប៉ុន្តែដោយសារពេលវេលាអត់មានហើយមិនបានរៀបចំត្រឹមត្រូវដូច្នេះវាអត់មានពេលវេលាដើម្បីគ្រប់គ្រាន់ដូច្នេះអត់បានមើលវីដេអូកន្លែងនេះហើយយើងឃើញថាគេវាយព្រះអង្គកន្លែងនេះគេវត្តព្រះអង្គមកឆ្វាប់ឡើងយើងឃើញថាឈាមពេញនៅដាបអង្គព្រះអង្គកន្លែងនេះហើយយើងឃើញថាព្រះទ្រង់អត់ទោសដល់អ្នកនោះកន្លែងនោះហើយអ្នកដែលគេយកភួងបន្លាទៅពាក់ឲ្យព្រះអង្គកន្លែងនេះព្រះក៏អត់ទោសដល់អ្នកនោះដែរហើយអ្នកដែលគេស្ដោះទឹកមាត់តាមផ្លូវនៅចំពោះព្រះអង្គក៏អត់ទោសដល់អ្នកនោះដែរកន្លែងនោះហើយអ្នកដែលបង្ខំឲ្យទ្រង់លីឈើឆ្កាងកន្លែងនេះព្រះបានអត់ទោសដល់អ្នកនោះដែរហើយអ្នកដែលតែហ៊ានដែលយកដៃគោលទៅបោះលើបរិជ្ជបត្រានៃព្រះបោះតាំងពីដៃបោះតាំងពីជើងកន្លែងនេះព្រះក៏អត់ទោសដល់អ្នកនោះដែរកន្លែងនេះសំខាន់មែនទែនហើយមួយទៀតអ្នកដែលគេយកទឹកខ្មេះឲ្យព្រះអង្គសោយព្រះអង្គមិនសមនឹងទទួលទឹកខ្មេះពីដៃមនុស្សដែលជន់ពៀលយ៉ាងដូច្នោះទេប៉ុន្តែព្រះទ្រង់ទ្រាំរងទុក្ខដោយសារយើងកន្លែងនេះដើម្បីនាំយើងទៅកាន់ឈើឆ្កាងមកផងព្រះអង្គហើយអ្នកដែលគេយករំពេងចាក់នៅព្រះអង្គដូច្នេះយើងឃើញថាការអស់ទាំងនោះយើងឃើញថាព្រះបានអត់ទោសដល់គេដូច្នេះសេចក្តី3យ៉ាងកន្លែងនេះសំណួរសួរថាតើនៅក្នុងចិត្តរបស់យើងមានសេចក្តីណាដែលព្រះទ្រង់មិនយល់ទេដូច្នេះសេចក្តី3យ៉ាងហើយនេះព្រះចង់នាំយើងដើម្បីទៅកាន់ឈើឆ្កាងមកផងម្ដងដើម្បីឲ្យចូលទៅដល់ឋានសួគ៌បងប្អូនត្រូវទៅមកកាន់ឈើឆ្កាងព្រះអង្គមុនបងប្អូនមិនអាចឡើងទៅឋានសួគ៌ដល់មុនពេលដែលចូលទៅឈើឆ្កាងមកផងព្រះអង្គទេហើយដូច្នេះបងប្អូនហើយសូមមើលជាតិរបស់យើងបើសិនជាជីវិតណាដែលអត់មានការចេះថែរក្សាគ្នាទៅវិញទៅមកមើលអំពីជីវិតរបស់ផងព្រះអង្គដាក់ភ្នែកយើងមើលទៅកាន់ឈើឆ្កាងរបស់ផងព្រះអង្គហើយប្រៀបពីជីវិតរបស់យើងតើមានសេចក្តីណាដែលព្រះមិនបានស្មើនឹងយើងទេកន្លែងនេះហើយបើសិនជារឿងដែលអត់ទោសទៅវិញយើងឃើញថានៅលើឈើឆ្កាងកន្លែងនេះព្រះបានទទួលរងទុក្ខជាច្រើនសម្រាប់អំពើបាបយើងដូច្នេះគ្មានអ្វីមួយដែលមិនអាចប្រៀបផ្ទឹមទៅចំពោះព្រះអង្គបានទេកន្លែងនេះហើយដូច្នេះបងប្អូនហើយអ្នកដែលស្ដាប់បង្គាប់គឺជាអ្នកដែលរៀនជាអ្នកដែលអត់ទោសជាអ្នកដែលថែរក្សាគ្នាជាអ្នកដែលជួយគ្នាទៅវិញទៅមកដូច្នេះនៅក្នុងផែនដីនេះបងប្អូនត្រូវរៀបដំណើររបស់យើងគ្រប់គ្នាដំណើរគ្រប់គ្នាដើម្បីឈានចូលទៅកាន់ឆ្ពោះទៅកាន់ឈើឆ្កាងរបស់ផងព្រះអង្គហើយនៅក្នុងផែនដីនេះពេលខ្លះយើងគិតថាផែនដីនេះគឺជាឋានសួគ៌កន្លែងនេះប៉ុន្តែព្រះគម្ពីរបានប្រាប់ថាមិនមែនជាឋានសួគ៌របស់យើងទេលោកអាប់រ៉ាហាំកន្លែងនេះចង់បញ្ជាក់ប្រាប់ថាដំណើររបស់លោកគ្រាន់តែមានត្រសាលតាំងទីលំនៅប៉ុណ្ណោះគាត់ដល់កន្លែងណាគាត់រើត្រសាលចេញកន្លែងនោះពីព្រោះមិនមែនជាលំនៅពិតប្រាកដរបស់គាត់លំនៅពិតប្រាកដរបស់គាត់គឺជាដែនដីស្រុកសន្យាដែលព្រះបានប្រទានពរដល់គាត់កន្លែងនេះហើយដូច្នេះយើងគ្រប់គ្នាបងប្អូនហើយសូមឲ្យយើងបានធ្វើដំណើរឆ្ពោះទៅកាន់ឈើឆ្កាងរបស់ផងព្រះអង្គដោយរៀនសេចក្តី3យ៉ាងកន្លែងនេះហើយសេចក្តី3យ៉ាងកន្លែងនេះបើសិនជាយើងមិនទាន់បានរៀននៅចំពោះព្រះអង្គទេព្រះនឹងដាប់យើងកន្លែងនេះព្រះនឹងដាប់យើងព្រះនឹងឈូសយើងកន្លែងនេះដើម្បីឲ្យយើងคลายទៅជារូបដំរីមួយហើយមានដំរីខ្លះកន្លែងខ្លះយើងឃើញតែព្រះឈូសទៅមានតែប្រម៉ោយទេហើយគេមើលទៅថាចង់មួយចឹងអានឹងដំរីក៏ស្អីពីព្រោះអាតួខ្លួនទាំងមូលវាមិនទាន់ចេញនៅឡើយ
ដូច្នេះយើងឃើញថាវាគ្រាន់តែមានប្រម៉ោយទេដូច្នេះព្រះត្រូវការដាប់យើងតទៅទៀតដើម្បីឲ្យយើងคลายទៅជារូបដំរីកន្លែងនេះហើយដំរីខ្លះទៀតមានតែជើងមានតែដៃប៉ុន្តែអត់មានភ្នែកនៅឡើយដូច្នេះយើងឃើញថាព្រះត្រូវការដាប់យើងទៀតដើម្បីយើងคลายទៅជារូបដំរីដ៏ល្អប្រណិតកន្លែងនេះដូច្នេះកុំឲ្យភ័យខ្លាចដោយសារអូខ្ញុំគ្រាន់តែឥឡូវសប្តាហ៍គ្រាន់តែមានចេញមានតែប្រម៉ោយមានតែជើងមានដៃប៉ុន្តែអត់មានកន្ទុយព្រះនឹងធ្វើកន្ទុយឲ្យយើងទៀតកន្លែងនេះព្រះនឹងដាប់យើងទៀតកន្លែងណានេះហើយចំណាយកន្លែងខ្លះទៀតព្រះត្រូវការដាប់ត្រូវការឈូសជាច្រើនមែនទែនហើយការដែលដាប់ឈូសកន្លែងនោះបើសិនជាជាតិមនុស្សមែនវាឈឺកន្លែងវាឈឺចុកចាប់កន្លែងនេះប៉ុន្តែព្រះនឹងដាប់យើងដើម្បីយើងคลายទៅជាកូនព្រះអង្គដ៏មានពេញលក្ខណៈដើម្បីឈ្មោះទៅកាន់ជិតការមកផងព្រះអង្គសូមយើងទៅឋានបញ្ចប់វិញព្រះម្ចាស់ជាព្រះទូលបង្គំដែលគង់នៅស្ថានសួគ៌ដ៏ខ្ពស់បំផុតព្រះអង្គហើយយើងខ្ញុំអរព្រគុណព្រះអង្គនៅក្នុងព្រះបន្ទូលផងព្រះអង្គព្រះអង្គហើយសូមឆ្នៃជីវិតរបស់យើងខ្ញុំដើម្បីយើងខ្ញុំបានជាកូនរបស់ផងព្រះអង្គហើយសូមឲ្យយើងខ្ញុំបានមានកម្លាំងហើយចុះចូលស្ដាប់បង្គាប់នៅចំពោះព្រះអង្គហើយសូមឲ្យយើងខ្ញុំបានធ្វើដំណើរទៅកាន់ជើងឆ្កាងរបស់ផងព្រះអង្គដោយឆ្កាងរូបសាច់របស់យើងខ្ញុំនៅលើជើងឆ្កាងរបស់ផងព្រះអង្គប្រយោជន៍ឲ្យព្រលឹងវិញ្ញាណរបស់យើងខ្ញុំបានរស់នៅសរសើរការដល់ព្រះអង្គអរគុណព្រះអង្គណាសូមជួយចិត្តបងប្អូនយើងខ្ញុំទាំងអស់គ្នាតទៅទៀតនៅក្នុងសប្តាហ៍ក្រោយព្រះអង្គសូមប្រទានពរហើយនៅគ្រប់ទាំងសេចក្តីជំនឿគ្រប់ទាំងកិច្ចការយើងខ្ញុំធ្វើឲ្យយើងខ្ញុំបានប្រកបដោយព្រះគុណរបស់ផងព្រះអង្គត្បិតយើងខ្ញុំសូមទូលសូមដែលនៅក្នុងព្រះនាមព្រះយេស៊ូវគ្រីស្ទអាមែន